ថ្ងៃនេះលោកពូយក Suzuki Late 016យកមកវាយដូចជាមួយនឹង Honda Scoopy គាត់ថា Suzuki Late ហ្នឹងគាត់ទិញឲ្យចៅបកប៉ុន្តែចៅបកអត់ព្រមជិះទេគាត់ថាជានឹង steel អីណាអញ្ចឹងណាគាត់ចង់បាន Scoopy ព្រោះឯងឃើញមិត្តភ័ក្តិរបស់គាត់ជិះ Scoopy ស្អាតស្អាតចឹងក៏គាត់ចង់បាន Scoopy ហើយសម្រាប់ Suzuki Late របស់គាត់ណាបងខ្ញុំស៊ីសាកហើយគេម៉ាស៊ីនស្អាតម៉ាស៊ីនស៊ុះហើយម៉ាស៊ីនអែមយល់ម៉ាស៊ីនស្អាតអែមងុំហ្មងហើយដៃជើងអីគឺនៅល្អពណ៌ត្រូវជាមួយកាត់គ្រីទៀតហើយនៅអលងប្រេញតែម្ដងបងបងដែលចង់បានម៉ូតូនេះគឺខ្ញុំលក់ចេញវិញតម្លៃធូរធូរណាបងប្អូនដែលគឺចាឥឡូវនេះកំពុងរៀបចំម៉ូតូជូនលោកពូជូនលោកពូបើឲ្យសម្រាប់បងបងណាដែលចង់វាយដូរអាចយកមកដល់ទីតាំងហាមតបានមើលម៉ូតូជាស្ដែងថាគួរថែមឬមិនថែមឬមួយសល់លុយទៅផ្ទះវិញទៀតរាល់ការវាយដូរទាំងអស់បងប្អូនដែលគ្នាតម្រូវឲ្យបងប្អូនមកដល់ទីតាំងហាងផ្ទាល់អញ្ចឹងណាឬមួយលក់ម៉ូតូក៏មកដល់ទីតាំងហាងផ្ទាល់បានដែរហើយទីតាំងហាងងាយស្រួលរកទេបងនៅភ្នំពេញនៅស្តុបគិរីរំផ្លូវ143តមកកែង248ផ្លាកឈ្មោះហាងលលយលក់ម៉ូតូ300ដុល្លារឡើងទៅនិងហាងលលយសាខាទី2បងមកកន្លែងមួយណាក៏បានដែរណាបងបងឬមួយបងបងអាចតាក់ទងតាម page តាម Telegram ឬមួយតាមលេខទូរស័ព្ទខាងក្រោមបានចាំបងតម្លាក់ទីតាំងជូនអរគុណច្រើនលោកពូយុទ្ធប្រាសុខសប្បាយហេងហេងលោកពូយុទ្ធប្រាសុខសប្បាយលោកពូបងបងដែលចង់បានម៉ូតូអាចមកមើលដល់ទីតាំងហាងផ្ទាល់បាន។